សម្រាប់ព័ត៌មានចុងក្រោយនៅក្នុងកម្មវិធីនៅថ្ងៃនេះគឺតាក់ទងទៅនឹងយុវជនម្នាក់ត្រូវបានខ្មាំងកំភ្លើងបើកឡានដេញតាមបាញ់សម្លាប់នៅលើស្ពានអាកាសស្ទឹងមន្ជ័យមិនញញើតដៃមានករណីបាញ់សម្លាប់មនុស្សទៀតហើយដោយធ្វើឲ្យយុវជនម្នាក់បានស្លាប់បាត់បង់ជីវិតភ្លាមៗនៅកន្លែងកើតហេតុខណៈដែលជិះម៉ូតូចេញពីរោងកំសាន្តនៅក្នុងក្លឹបប៉ូឡាញផ្លូវលេខ271ហើយត្រូវបានខ្មាំងកំភ្លើងដេញតាមបាញ់ប្រហារកាលពីវេលាម៉ោង 3:20 នាទីទីភ្លឺថ្ងៃទី19ខែធ្នូឆ្នាំ2017នៅលើស្ពានអាកាសស្ទឹងមន្ជ័យក្នុងសង្កាត់ទំនប់ទឹកខណ្ឌចំការមនរាជធានីភ្នំពេញយោងតាមសម្ដីអ្នកដែលបានឃើញហេតុការណ៍បានដឹងថាគេបានឃើញជនគ្រោះជិះម៉ូតូម៉ាឌុកពណ៌ខ្មៅលីសពាក់ស្លាកលេខភ្នំពេញ1GP9640ជិះតាមរ៉ាយផ្លូវលេខ271ទិសដៅពីត្បូងទៅជើងហើយក៏មានរថយន្តមួយគ្រឿងម៉ាក Refor បសមិនចាំស្លាកលេខបានជិះមកពីខាងក្រោយនិងស៊ីផ្លេឲ្យជនគ្រោះជិះតែជនគ្រោះមិនជិះហើយពេលដែលវ៉ាបាក់បន្តិចក៏បានបើកកញ្ចក់បាញ់មួយគ្រាប់ទៅលើជនគ្រោះចំកស្លាប់ភ្លាមៗតែម្ដងតាមសម្ដីមិត្តភ័ក្ដិជនគ្រោះបានដែលដឹងថារូបគេនឹងជនគ្រោះបាននាំគ្នាចូលទៅផឹកស៊ីរងកំសាន្តនៅក្នុងក្លឹបប៊ុនឡាញគណៈដែលកំពុងតែផឹកស៊ីសបាយស្រាប់តែតោះសម្ដីគ្នាជាមួយនឹងភិគីម្ខាងទៀតតែមិនបង្កហិង្សានោះទេសាក់សៃដដែលបានបន្តថាបន្ទាប់មកជនគ្រោះក៏បានចេញមកផ្ទះដោយជិះម៉ូតូម្នាក់ឯងហើយភ្លាមនោះស្រាប់តែមានប្រជាពលរដ្ឋបានមកប្រាប់រូបគាត់ថាមានគេដេញបាញ់មិត្តភ័ក្ដិរបស់គាត់ឬដូច្នោះរូបគាត់ក៏បានជិះម៉ូតូមកតាមពីខាងក្រោយរហូតដល់លើស្ពានអាកាសទៅមន្ត្រីក៏ស្រាប់តែឃើញមិត្តភ័ក្ដិរបស់គាត់ត្រូវបានគេបាញ់សម្លាប់បាត់ទៅហើយទើបបង្កនឹងការភ័យអើដល់សមត្ថកិច្ចតែម្ដងអគុណតកតងតនឹងព័ត៌មានមួយចំនួននៅក្នុងខេត្តសំរៀបនិងព័ត៌មានមួយចំនួននៅក្នុងប្រទេសកម្ពុជាដែលខ្ញុំបាទបានធ្វើការជម្រាបជូននៅក្នុងវគ្គទី1នៅពេលនេះក៏បានបន្តទីបញ្ចប់ផងដែរជាបន្តលោកអ្នកបានតាមដានទស្សនាជាមួយនឹងព័ត៌មានអន្តរជាតិនិងព័ត៌មានកីឡា